អមែនហៅ live stream នេះប៉ុន្តែហៅ live stream ចុះមនេះនិយាយច្បាស់ហ្នឹងដៃហាស្ទឹមចេះលោកបាបមីលីអើយអ្នកខ្វាយខ្វាយទឹមដោមីលីអើយដើរលឿនមីលីអើយដើរ DG វិញហីខ្វាយជីកោបសេរី7អ្ហ៎ភីង7ភីងអ្ហ៎ខ្វាយជីសេកដាក់អ៊ីនធឺណិតស៊ីមឬមួយ Wi-Fi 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 មាន Wi-Fi ជីណាលើកើ Wi-Fi គេ net អីណាណាមែនឡាក់ខ្ញុំឡាក់គេមកក្រ3ក3ឡាយស្ទឹមTwenty, twenty. Take a guess. How many swords I have? I go by. បាក្បៃឡាយស្ទឹមហើយគេក្បៃឡាយស្ទឹមបាទអរនេះ2K 7មកជួយ share line តែមួយអោប្រូអោស្ទឹមឡាយខុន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 បងឡាយលឺស្អីទេមនុស្សខុនបងលឺអត់លឺលឺអត់ក្បៃក្បៃឡាយស្ទឹមអើយស្ទឹមមើលអាស្ទឹមអញអត់ដឹងណាអើយស្ទឹមអាស្ទឹមចេះតែមេះអើយមកបាត់ណាដូចដងជីកអើយតែមេលីនិយាយហ្នឹងមេលីអត់តន់ដេកណាមេលីមនុស្សគេគេលេងរាប់ជាមនុស្សហ្នឹងមនុស្សខ្លាចស្ទឹមមនុស្សលោអត់លៀងតែលេងហ្គេមសន្សំបាបបួសអត់បានការញ៉ៃលោកលេងហ្គេមមិនខុសអីទេបងក្រុមមិនក្រុមបាញ់តែគុនលោកមុនហ្នឹងខ្ញុំបាញ់គាត់កាមុនហ្នឹងគាត់ដឹងគាត់ចេះខ្ញុំវិញគាត់ចេះអ្នកឡាយស្ទឹមអឺយ៉ាតែកូនដែលកូនមើលស្ទឹមអស់យល់ដែលកូនតែកូនមើលស្ទឹមតែកូនតែកូនកូនមើលស្ទឹមស្ទឹមអើយតែចេះដែលកូនលេណាចេះយីបាតែកូនប្រតែលេងតាមហ្វូនអីអញយីប្រតែល7 plus អីក៏ប្រមាកូចេះចូលមកដល់ចែវេកអូអូជីមានមើលបាទដូចគុណឡាយស្ទឹមអើយចេះណាយីកណ្ដាលណានាំខ្ញុំទៅហៅម៉ួយអីចុយតោះឡាចង់ឲ្យបងហៅម៉ួយតអ្នកសេរ៉ូមកលេខទូរស័ព្ទបងអាចឆាចូលពេកក៏បានឆាចូលពេកបងក៏បានណាហើយត្រៀមសម្លៀកបំពាក់ផងណាយើងត្រូវការតលីអូអាខ្វាយគូតមួយហើយនឹងកៅកាក់មួយទេប្រូប្រូអាចដាក់ថែមកយេកបានចាំមកទៅតាក់មួយហើយចាំមកដាក់ឡាយស្ទឹមហើយចាំមកដាក់ឡាយស្ទឹមហើយណាចុះឈ្មោះដាក់ CV ត្រឹមទៅណាត្រូវការសញ្ញាបត្រទុតិយភូមិមួយទេអីក៏បានដែរធ្លាក់ឬក៏ចប់ក៏បានដែរឬក៏ស្វ័យរិនក៏បានដែរអញ្ចឹងណាអូខេលោកមានចិត្តលេងហ្គេមធัวអត់ចេះសឹកអីចុយអញ្ចឹងនេះបាទដឹកគុណឡាយស្ទឹមខ្ញុំមិនសូវមិនទៅរៀនមើលអីបាទក្បៃឡាយស្ទ្រីមខ្ញុំមើលខ្ញុំមើលឲ្យជេរវាទៀត
បាទដូម៉ាបងជីងក្របីស្រីនោមដាក់តឹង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 ត្រឹងតឹងតឹងអីណ៎ខ្ញុំធ្វើតុងផើបងនេះចាំពីក្តាច់វីបអត់មួយម៉ានអានេះ 3K 3ខ្ញុំលើជួយ share line មួយអប់រោ system ឡាយអរិយអប់រោនេះក៏ចូលមកជាប់ចូលមកដើម្បីស្ដាប់រឿងអាក្របីហ្នឹងអា system ហ្នឹងអាថ្នោតវិញគេ play អាថ្នោតណាមេលីចូលយកវាអត់ដាចាំតិចយីយីយីវាបើបុកអត់ណាមួយថ្ងៃនេះ you know top 1 gusan ពិតជាត្រឹមត្រូវហើយអាឯង top 1 gusan cambodia តើត្រូវតាម blue name red ហ្នឹងមែនអត់ទេចេះនិយាយមកមេលីអឺតប៉ៃមេលីគូមេលីប្រមភឹងមេលីចេញខ្ញុំមិនខ្ញុំប្រឡំបានចេញដោយពីនេះបាទហូនស្មោះហើយដៃប្រទេស្មោះទៀតកប់សេរីហឹមតន់ស្មោះឯអត់ចយអូអេស៊ូអូជីសេរី2មកមួយទៀតណាអីទីងទីងហងបាទណាតែហ្នឹងអីតែអឺប្លូអាណតវីបាត់បាត់វៀតណាមបាត់អីបាត់ថៃបាត់អីណាអឺចាំបងខ្ញុំរីសិតខ្ញុំមេខ្ញុំអ្នករីសិតលោកមុនក៏ដល់ហើយនិយាយមែនណាចាំបាទខ្ញុំឆែកយក profile photo bro ដាក់ profile ហ្នឹងឯងឡយ bro ដាក់ profile ហ្នឹងគាត់ទៅមើលប្រហែលប្រហែលសាក់ចូលទៅមើលសិនមិនអាហ្នឹងមើលហើយអាហ្នឹងពេល Mr Bean បួសវាយទំសាក់ឡូអាចយអាណាគេឲ្យជេអញ្ចឹងឯងប្រូមេលីហេអរិះឲ្យជេចេះតែមានជេដល់នឹងកំលែងដល់នឹងប្រូខ្ញុំត្រៀមទាំងខ្លួនតែត្រៀមទាំងខ្លាញ់អេចុយប្រូនេះបាទគាត់អាចខ្ញុំអាចធ្វើឲ្យយ៉ែមឲ្យប្រូតុកឡាបាទអ្នកទាំងអស់គ្នាប្រូតុកឡាគាត់ត្រៀមដល់ខ្លាញ់អីចឹងវិញខប់ត្រីមើលអូនឈៀលស៊ីប្រូធ្លាក់ស៊ូតិចមកអេអាយចង់ស៊ីកបាទអ្នកអង្គនេះ 3K 7មិនលេចជួយ share line ណាមួយបាទបើជាឡើងទៅអាហ្នឹងឯណាផោផង់ដោយផ្កាអាតែវប្រឹងលេងលង្ហៀអាចឃ្លៀកគេបែកញើសឃ្លៀកអាតែវអត់មានញើសអាចយកហងណោបងប្លូធ្វើស៊ីប្រូតេសណាមានធ្វើស៊ីអីបើនិយាយមែនតែប្រូអាយទៅចូលមើលក្នុង Google ហើយសិចដាក់ Mr Bean and Protev ចេញមកមើលសទួហើយបន្តមកទៅមើលញាក់មើល profile វិញហើយសម្រាប់បិទភ្នែកមើលហើយបិទភ្នែកសម្រាប់មើលជុំពេល Mr Bean បោះទៅមុខដូចអត់មើល bro ម៉ែអាដូចចឹងបានថា change profile ហ្នឹងដែរសារតែល្បីហ្នឹងប្រហែលនឹងអាចនាំឲ្យល្បីដោយសារមុខដូច Mr. Bean គេស្មាន Mr. Bean ណាស្មានពេកហ្នឹងពេក Mr. Bean ទី2ហ៎ខ្ញុំមាន BJ អីចុយប្រហែលគេអត់យក BJ ទេប្រហែលខ្ញុំអត់ត្រូវការ BJ មកសាយភាយលើខ្លួនខ្ញុំទេហ្នឹងអូសាប់អីគេអ្នកនិយាយតប៉ែម៉ានីនឹងអីនេះអូយរ៉ូសរ៉ុនប្លូរៀនអត់អីរៀនអីគេណប់អារៀនហ្នឹងដូចមិនដូចនេះអារៀនអត់អាហ្នឹងតែពេលរៀនអត់ពិបាកឆ្លើយដូចយើងហ្នឹងរៀនហើយត្រូវរៀនតែមួយទៀតអាហ្នឹងដូចយើងអស់កែអាហ្នឹងអាមនុស្សអស់កែសាវេអាតែ30ដុល្លារប្លូ20ដុល្លារអត់បានប្លូបើកមុខ inline អីណាលេខចឹងឯងអាណាទៅអាប្រូតេអត់បានមកឲ្យខ្ញុំបើក webcam ឯងអត់ត្រូវឯងអត់ត្រូវអត់ទេអត់ទេត្រូវតែបើសិនជាអត់បានឲ្យខ្ញុំភ័យឡាដែរអត់តែសេវិចបាន50ចែកគ្នា20 30សេវិចតាមណាមកគេឲ្យណាគេឲ្យតែដល់អត់លឹងដែរអើយអូថ្ងៃមិញប្រមមើល live ញោមឯងឆាត comment អញ្ចឹងអត់ទេថាដាក់វាយក្បាលមីស្រីនោះឯងបែកក្បាលយកដល់យកជើងតតតតដាច់របំភ្លីបំលើឯងលីប្លូពង live មែនអត់ទេញោមឥឡូវពងញ៉ាំកាទៀវអាន comment ប្រូតេវ live លេង game ប្រាក់បង្ហាញទឹកដៃ
ព្រោះឯងយកភ្នែកមើលទឹកដៃប្រទេសយកទៅជៀកមើលមាត់ខ្ញុំតែស្ដាប់ខ្ញុំច្រឡំមើលយកទៅជៀកមើលបោះយកចុះនិយាយយូរទៅចង់ស្លេងងាងទៅងាងទៅមិញណាសាសាយអាកបីហ្នឹងអាស្ទឹមវិញព្រឹកមិញអូ 4K view បាទអូ my G bro បាទអ្នកនាងភ្លេចជួយ share ណាមួយបាទ 4K view មិនត្រឹមត្រូវហើយអូ my god រំស្រាតខ្ញុំឲ្យ20ឡាចុយមក2នាក់2នាក់2នាក់កូនណាប្រូ2នាក់អាចចូល200បាទនេះខ្ញុំទៅរំមុខប្រយ៉ាយមកខ្ញុំស្ងៀមទៅខ្ញុំរំឲ្យមើលតែ YouTube ទៅឥឡូវបានមើលវីដេអូហើយអីមិន live ទេប្រូតែបានស្អ្វីឲ្យ100 star អូខេ bro ចុយតែយកស្អ្វីមកណៃក៏រំច្បាប់ហ្នឹង live ប្រូព្រមឃើញបងបលូណាស់មិនធន់យ៉ាងនេះបលូពងធ្វើអីញ៉ាំកាទៀវ bro អូបានស្អ្វីអើយបាទចាប់ហ្គេមមកផតយើងធ្វើការរីផតនឹងហ្នឹងអូម៉ៃជីអត់បានសាប់វេកតើខ្ញុំខំបីចូលចង់មកអត់បានសាប់វេកបានតែ2បាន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 យើងអស់ល្អគ្នាមួយខ្ញុំហើយចាប់បាត់ហើយប្លូអើយចង់និយាយថាយើងអត់មានមកប្លូហើយអត់មានចាប់មកប្លូហើយបានម៉ៃជីយល់មែននេះបើខ្ញុំនៅក្បែរតែខ្ញុំយកឲ្យមើលភ្លាមនេះម៉ៃគាត់ស្លាប់កងត់បានសាប់វេកអញ្ចឹងអូម៉ៃជីទឹកដៃខ្ញុំមិនអត់ទេ